បិទជាអធិកអធមណាស់ស្ទើតែមនគូឲជាថាអ្នកពោស័តឈរចាំត뚜ស្វាកុំនិងចូលរួមកម្មវិធីដង្ហែពៀន Bit the best របស់សុវិចិត្តមនុស្សកុះកកច្រើនបែបនេះសោះបាទព្រមឹកជាទីមេត្រីយើងនឹងទៅតាមដានព័ត៌មានតាក់ទងទៅនឹងកម្មវិធីដង្ហែបាពៀនរង្វាន់របស់លោកសុវិចិត្តដែលជាម្ចាស់ចេលីភី នៅក្នុងកម្មវិធី Bit the Best រដូវកាលទី1ដែលរៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍ហងមាសឃើញថាមនុស្សម្នីគឺចូលរួមច្រើនកគកមែនតែនហើយក្នុងនោះក៏ឃើញមានគណៈអធិបតីដែលអញ្ជើញចូលរួមបដិចេតយុះបាទពីសํานាក់អាយ៉ាដំអភិបាលរងខេត្តគឺអាយ៉ាដំចេងឡៃផងដែរតោះយើងនឹងទៅតាមតាមដំណាមបើក៏ដូចជាវីដេអូខ្លះខ្លះក្នុងការចូលរួមដង្ហែកាលពីល្ងាចមិញនៅខេត្តពោធិសាត់ទាំងអស់គ្នា ការ២ថ្ងៃថ្ងៃអាទិត្យទី6ខែមីនាឆ្នាំ2022កន្លងទៅថ្មីថ្មីនេះកម្មវិធី Bit the Best ដែលរៀបចំដោយស្ថានីយ៍ទូរទស្សន៍ហងមាសបានរកឃើញម្ចាស់ចិលភីនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោករដូវកាលទី1នេះឃើញហើយគឺបានទៅលឺប៉ែកជនសុវិចិត្តដែលធ្វើឲ្យអ្នកគមត្រមានការរំភើបនិងគាំទ្រម្ចាស់ចិលភីដែលមានសំនៀងក្រអួនក្រអៅនេះយ៉ាងខ្លាំង មិនតនអស់នោះទេនៅថ្ងៃទី7ខែមីនាឆ្នាំ2022គេឃើញថៅកែហាងចាស់របស់លោកសុវិចិត្របានទិញរថយន្តមួយគ្រឿងមក surprise បាទដល់សុវិចិត្រថែមទៀតរួចปรับយ៉ាងគ្ល័យថាកាដូសម្រាប់ប្អូនបាទម្ចាស់ហាងរូបនេះគឺពិតជាល្អដឹកចិត្តគាត់ណាបាទខ្ញុំនឹងនិយាយអំពីទឹកចិត្តរបស់ម្ចាស់ហាងនេះនៅក្នុងវីដេអូបងប្អូន ចំណែកនៅថ្ងៃទី8ខែមីនាឆ្នាំ2022សុវិចិត្តបានប្រកាសដំណឹងដល់សែនរំភើបមួយទៀតថាជម្រាបសួរបាទកម្មវិធីទទួលពៀនដែលមានការចូលរួមពីគណៈអភិបាលក្រុងនឹងខេត្តពោធិ៍សាត់ធ្វើនៅម៉ោង4ល្ងាចនេះហើយសូមបងប្អូនចូលរួមអបអរទាំងអស់គ្នាណាទាំង25ខេត្តក្រុងក៏អាចចូលរួមបានដែរទីតាំងនៅសួន14មករាខេត្តពោធិ៍សាត់ ដោយដែលសុវត្ថិភាពបានសន្យាអញ្ចឹងទីបំផុតការដង្ហែពានរង្វាន់របស់ខ្លួនពិតជាកក្រើកនិងអធឹកអធមមែនតើដោយមានការចូលរួមពីសមណាក់ពុកម៉ែបងប្អូនដែលជាអ្នកគ្រប់តរបាទជិះម៉ូតូដើម្បីដង្ហែពានជុំវិញខេត្តពោធិ៍សាត់ដែលម្នាក់ម្នាក់គឺមានការគ្រប់តរនិងស្រេចហូយ៉ាងសបាយរីករាយជាទីបំផុតបាទពិតជាបាទគេហៅថា អត្តកធម៌របស់គេមែនណាបាទមែនតើណាបងប្អូនបាទមានម៉ូតូបាទមានរថយន្តបាទសិត ter Ford Raptor ដើម្បីជាការដង្ហែទៀតណាហើយអ្វីដែលពិសេសទៀតនោះគឺមានឋានៈដឹកនាំខេត្ត បាទមានអាយដាមចេញឡៃជាអភិបាលរងខេត្តនឹងបដលជិកិត្តិយសចូលរួមនៅក្នុងកម្មវិធីបាទដង្ហែបាទក៏ដូចជាធ្វើជាអធិបតីនៅក្នុងកម្មវិធីនេះផងដែរបាទអស្ចារ្យមែនតើសុវិចិត្រឥឡូវជាតើបតមានមួយទេបងប្អូនដែលជាម្ចាស់អាពានរង្វាន់ហើយមានការហែកអញ្ចឹងណាដែលបាននេថាគេមោទនភាពនៅក្នុងខេត្តរបស់គាត់បាទមានការគ្រប់គ្រងពីអញ្ញាធរហើយអ្វីដែលពិសេសនោះគឺការរៀបចំ បាទសួរថាអ្នកណាអ្នករៀបចំម្ចាស់ហាងម្ចាស់របស់សុវិចិត្រជាអ្នករៀបចំខ្ញុំសូមសរសើរទឹកចិត្តម្ចាស់ហាងចាស់របស់លោកសុវិចិត្របាទគាត់មានឈ្មោះថាបញ្ញាណាបាទគាត់មានទឹកចិត្តល្អណាស់បាទថាសុវិចិត្រទៅគាត់បាទជាប់នៅក្នុងកម្មវិធីនេះគឺជាគេហៅថាការផ្កាត់ខំប្រឹងប្រែងរបស់គាត់មួយហើយបូករួមនឹងសមត្ថភាពគាត់ផងតែតួអង្គដ៏សំខាន់មួយទៀតនៅក្នុងការដែលជំរុញឲ្យសុវិចិត្របាទខ្លាជា អ្នកដែលទទួលបានពានហើយនឹងលបីលបាយខ្លាំងបំផុតនឹងរកលុយបានរាប់ម៉ឺនដុល្លារក្នុងមួយខែមួយខែទៅមុខទៀតហ៎បាទអ្នកណាគេជាទូអងសំខាន់បាទខ្ញុំគិតថាតាកែចាស់បោះសុវិចិត្រនឹងគឺជាទូអងសំខាន់ណាបាទដែលជំរុញឲ្យសុវិចិត្រមានថ្ងៃនេះហើយអនាគតនឹងលុះពីថ្ងៃនេះទៀតបាទនឹងលុះពីថ្ងៃនេះទៀត តែឥឡូវរកបានរាប់ពាន់ដុល្លារតែអនាគតរកបានរាប់ម៉ឺនរាប់ហ្សែនដុល្លារក្នុងមួយខែមួយខែណាព្រោះគាត់ល្បីនិយាយតែគាត់នឹងល្បីខ្លាំងហើយមានប័ណ្ណមានអីគាត់ដើរខុនសឺតបានអាហ្នឹងប្រកាសជាចំនួនបានហើយយកបងមកវិញថាតើការហាចាស់របស់គាត់អីក៏ល្អយ៉ាងនេះបាទអាទិញឡានឲ្យនឹងទិញឡានហើយអាការគេហៅថាក្ដោឲ្យផ្សេងផ្សេងទៀតហ្នឹងគឺលើកតើចិត្តហ្នឹងគឺលើកទឹកចិត្តហើយបាទតែចំណុចមួយដែលខ្ញុំគិតថាតើការឆាស់របស់សុវិចិត្រហ្នឹងគឺល្អបងប អឺខ្ញុំគិតថាបើសិនជាទីហោថាបុគ្គលម្នាក់ដែលគាត់មានហាងអញ្ចឹងហីមានអ្នកចម្រៀងមានសម្ដែងល្អឬក៏មានគេហៅថាអឺអ្នកមានសមត្ថភាពអញ្ចឹងអ្នកខ្លះគាត់គាត់អោបកោសោបបាទទុកសម្រាប់អឺបំរើការងារជាមួយគាត់អញ្ចឹងណាដើម្បីធ្វើឲ្យហាងគាត់ល្បីដើម្បីធ្វើឲ្យមានភាញហ្នឹងគឺថាចូលហាងរបស់គាត់អញ្ចឹងទៅតែលោកបញ្ញាតកែហាងរបស់សុវិជ្ជាចាស់នេះអត់ទេ បាទជំរុញឲ្យវាចិត្តតដាក់ពាក្យថាធ្វើយ៉ាងម៉េចឲ្យខ្លាចជាតារាហောင်းមិញឲ្យបានបាទនេះគឺខ្ញុំនិយាយពីពីដំបងឡើយដែលតកាយចាស់ហ្នឹងគាត់បាទរុញសុវិចិត្រឲ្យឡើងមកប្រឡងណាសុវិចិត្រហ្នឹងគឺជារឿងមួយខ្លួនគាត់គាត់ខំប្រឹងប្រៃមួយហើយតែខ្ញុំសរសើរសរសើរមកចាស់ហាងចាស់នេះគាត់អត់អោបក샅សុវិចិត្រដើម្បីឲ្យបំរើការនៅក្នុងហាងគាត់ទេគាត់ បាទតែជាមើឃើញពីអនាគតសុវិជិតគាត់បែជារុញឲ្យសុវិជិតហ្នឹងទោះបីជាចេញពីហាងគាត់ក៏ចេញតែចេញឲ្យល្បីចេញឲ្យខ្លាចជាតារាហាងមាសបាទពិតជាសរសើរខ្ញុំសរសើរគាត់តាំងពីដើមមកណាតែតែមានឱកាសໃຫយបាទអស្ចារ្យមែនទេបាទហើយមនុស្សបែបហ្នឹងតកែបែបហ្នឹងគឺអត់ខ្វះកូនចៅបុគ្គលិកឆ្លាញ់ទេខ្ញុំជឿបាទខ្ញុំជឿព្រោះដោយសារគាត់ជាមនុស្សជ្រុំជ្រែងបុគ្គលិកមិនអោបកោសមិនបិទផ្លូវកូនចៅខ្លួនឯងចឹងណា ມັນខ្វះបុគ្គលិកឬក៏កូនចៅដែលធ្លាប់ធ្វើការជាមួយនឹងស្រឡាញ់ទេបាទអស្ចារ្យមែនតើបាទសម្រាប់អឺលោកតាកែបាទហាងដូចជាអីស្លាមីសមិនដឹងទេបងប្អូនខ្ញុំភ្លេចបាត់ហើយបាទខ្ញុំអត់ចេះអត់ស្អីចាំព្រោះអត់បានស្អីស្គាល់ណាបាទអស្ចារ្យផងអរគុណអ្នកអស្ចារ្យមែនតើដូចជាមានតែមួយហ្នឹងទេទៅតាំងពីកម្មវិធីហាងមីសធ្វើកឡងកឡងមកជាកម្មវិធីកម្រិត បាទពិភពលោកគេហ្នឹងបាទដូច្នេះទៅតមានសូវិជិតមួយទេដែលមានការរង្ហាយមានការគ្រប់គ្រងពីសម្ណៈថ្នាក់ដឹកនាំខេត្តទទួលស្វាគមន៍ការរៀបចំអីយ៉ាងណាអស្ចារ្យមែនតើហើយជួនពោសូវិជិតទៅទទួលបានជោគជ័យប្រឋានទៀតហើយអ្នកដែលធ្លាក់ធ្លាក់ទៅហ្នឹងក៏កំទនអសង្ឃឹមទៅខ្លះយើងអត់ជាប់ពៀនក៏ប៉ុន្តែយើងអាចឆ្លាឈៀនអ្នកដែលល្បីល្បាញអ្នកដែលមានគេហៅថាការងារច្រើនក៏ថាបានដែរបើគាត់ថាបានដែរហ្នឹងគូផ្សំជាមួយនឹងការគិតខំប្រឹងប្រែងហើយនឹងអតិចរិទ្ធរបស់យើងផងណា បាទជួនកាលយើងអាចនឹងមានការងាយច្រើនម្ចាស់ពីនគាត់ថាបានណាបាទម្ចាស់ពីនខ្លះគាត់ដូចថាគាត់មានសកម្មភាពអីមួយដែលមិនសូវល្អអញ្ចឹងមិនគេគេគេអត់សូវជាហៅគាត់ទៅច្រៀងឬក៏គេអត់លើគាត់ទេតែបើម្ចាស់ពីនហើយគាត់មានចរិតល្អគាត់មានការអោលំទូនគាត់ដឹងម៉ងដឹងពេលគាត់ អរគុណតាមជាមនុស្សល្អទៀតអានឹងគឺហិតតែល្បីហើយបាទហិតតែល្បីហើយអរគុណប្រិមត្តជាទីមេត្រីរៀងហោហាយរីហើយប៉ុន្តែចង់បញ្ជាក់ពីអារម្មណ៍របស់ខ្ញុំតេតតនតឹងតកែហាងចាស់របស់សុវិចិត្រណាអរគុណគ្រប់លីមានការកុសជកយ៉ាងណាក៏សូមអធិស្ឋានផងហើយយើងនឹងជួបគ្នាជាមួយនឹងព័ត៌មានថ្ងៃថ្ងៃនៅពេលក្រោយជាបន្តបន្តទៀតផងដែរសូមអរគុណ